សោមជូនរឿងកុសណៃបញ្ចារស្ទ៍ភៀតទី29ដែលជាភាបញ្ចប់មេនហើយកើតពីទង្វើរបស់យើងសំបីតើការគិតមេនតេបាទសំបីតើការគិតយើងគិតអាក្រក់យើងក៏បានទទួលកម្មពៀភ្លៀមនៅពេលដែលធ្វើឲ្យចិត្តយើងគ្មានសេចក្តីសុខគេហៅថាមនោកម្ម ហើយបើនីយមិនល្អចេញមកគេហៅថាវិជ្ជកម្មវាសតតែមកពីកាយកម្មគឺកម្មដែលធ្វើឡើងដោយខ្លួនឯងទាំងអស់នោះអកុនអកុនណាតទេយងខ្ញុំដឹងខ្ញុំយល់ហើយចិត្តរបស់ឯងល្អមែនទេទេយងនិយាយទៅទទួលពាកសសើនេះសរុបទៅអ្នកស្រីគឹមសុង អនុញ្ញាតឲ្យខ្ញុំមើលថែអ្នកនាងមេវ៉ៃហើយណាត្រូវតែអនុញ្ញាតបើឯងជាមនុស្សល្អបើកូនស្រីរបស់ខ្ញុំបាននៅជាមួយនឹងមនុស្សល្អវាក៏ល្អដែរអរគុណអ្នកស្រីគឹមសុងហៅមកទៅថេយ៉ុងបាទអ្នកម៉ាក់ អ្នកទាំងពីរញញឹមដាក់គ្នាយ៉ាងមានសេចក្តីសុកក្នុងពេលនេះពេលសម្ដីត្រឹមតែមិនប៉ុន្មានម៉ាត់របស់ថេយ៉ងវាដូចជាចូលទៅធ្វើការបោះសម្អាតចិត្តរបស់គីមសុងឲ្យបដូរទៅក្នុងផ្លូវដែលត្រឹមត្រូវមេវាយក៏មិនខុសគ្នាដែរពេលនេះនាងមានសេចក្តីសុកបំផុតដែលមិនធ្លាប់មានពីមុនមកឡើយក្នុងជីវិតតាមវិធីអពើពីពីដោះធំបំផុត នៅក្នុងសង្គមរបស់កូនកំឡោះក្រមុំ២គូបានឈានចូលមកដល់កូនកំឡោះក្រមុំត្រកងគ្នាកាត់នំខេកក្រំសម្លេងសូដន្ទ្រៃពិរុះរងំប្រកុំកំដៅបរិយាកាសនេះយ៉ាងរីករាយប្រំជាមួយនឹងរូបភាពដ៏ផ្អែមល្ហែមរបស់កូនកំឡោះក្រមុំធ្វើឲ្យពួកគេមើលទៅមិនហប់សោះឡើយតែបែបជាមានទឹកមុខស្របរបស់ បបាញ់ទៅដល់สนามញញឹមយ៉ាងមានសេចក្តីសុកគ្រប់គ្នាសំឡឹងមិនប្រិចភ្នែកតែម្ដងណានាដេជច្របាច់ដៃរបស់ស្រីក្រមុំចិត្តទីស្រឡាញ់ទៀមទៀកចាប់អារម្មណ៍គឺនាងមិនបາຍមុខមើលឬចាប់អារម្មណ៍គេសោះឡើយចៅវៃកំអាលបបួលនិយាយអីបើទៅអ្នកនាងអីស៊ី នឹងអ៊ីសុសសន្តិពឈប់ហៅខ្ញុំថាចវាយបានទេណានាហើយក៏ឈប់ហៅខ្លួនឯងថាខ្ញុំទៅកែវភ្នែកស្អាតដាប់ពីកូនកំឡោះក្រមុំបមករកចវាយកំឡោះដែលជាកូនកំឡោះរបស់នាងគេចវាយជាចវាយទៅហើយខ្លៃទៅជាស្វាមី មិនប៉ុន្មានថ្ងៃខាងមុខនេះហើយណាហៅខ្លួនឯងថាអូនហើយហៅខ្ញុំថាបងសំឡាញ់ទៅអោមិញហៅតេខ្មាស់គេខ្មាស់អីទៅគឺយើងស្រឡាញ់គ្នាមែនណាដែលនិយាយដោយសម្លេងទន់ភ្លន់ខែក្រោយ ត alcam វិធីរៀបការរបស់យើងហើយណាកម្មវិធីមង្គលការត្រូវបានបញ្ចប់ហើយក៏ដល់ពេលដែលត្រូវបញ្ជូនខ្លួនកូនកូនកំឡោះកូនក្រមុំចូលក្នុងបន្ទប់សំដំណេតអ្នកដែលរំភើបបំផុតគឺអ៊ីស៊ូម៉ាក់សំអុយកូនទាំងពីរឬនៅជាមួយគ្នាយ៉ាងមានសេចក្តីសុខណា សំលេងហេជូមារបស់កូនភ្លោះទាំងពីរនិយាយជូនពោយ៉ាងរីករាយយាយត្រេកអមែនទេតទៅយាយប្រសហេលជាមានសេចក្តីសុខខ្លាំងបំផុតសូមអយចៅទាំងពីរមានសេចក្តីសុខរីកចម្រើនណាចៅសម្ដេចរីស្ត្រាមានអារម្មណ៍ត្រជាក់ពេញទាំងខ្លួន ដោយដឹងបានភ្លាមថាគឺដឹងវិញ្ញាណរបស់ដាមោជាមិនខានទៅកាន់សកតភពទៅដាមោកូនស្រីទាំងពីរមានស្วามីហើយហើយប្រហេលជាមានសក្តិសក្ដីសក្កិទៅសម្ដេចរីស្ត្រាតាំងចិត្តនឹកដល់កូនប្រុសម្ដងទៀតហើយក៏អាចដឹងបានថាភាពត្រជាក់មួយផ្លេតនោះបាត់ទៅមុនពេលដកដឹងហើមយ៉ាងធゥទ្រុងថាខ្លួនបានកាយកំហ ដែលធ្លាប់បានធ្វើខុសក្នុងអដិតបានសម្រេចទៅយ៉ាងល្អបរិយាកាសក្នុងបន្ទប់សំដំដែកដែលក្រោបពេញបន្ទប់ក្រេកកេងត្រូវតបតែងដេកខ្លែបកូឡាបជារូបបៃដូងកែវភ្នែកស្អាតរបស់អ៊ីស៊ូកិច្ចករសែបភ្នែករបស់អ្នកប្រុសដូវជុនដែលបានតែសម្លឹងមើលមកហើយអីបានជាមើលបែបហ្នឹងអ៊ីស៊ូកំពុងអៀនខ្មាស សួនលាំងយ៉ាងតອດចិត្តតើចង់ឲ្យបងធ្វើអីទៅអ្នកប្រុសដែលមិនចេះខ្មៅអៀនធ្វើជាសួរលេងលេងមុនពេលសើចនិងកូនក្រមុំដែលក្នុងពេលនេះផ្អល់ក្រហមប្រឹងប្រឹងក្រសាយផ្នៃមើលអ្នកប្រុសដែលចូលមកអង្គយចិត្តចិត្តបងនិយាយលេងតែណាបងចង់មើលមកកូនក្រមុំរបស់បង អយដាត់ជាប់ក្នុងការចងចាំអយបានយู่បំផុតម្លេះម្ដាយស្រលូនចាប់ចង្ការកូនក្រមុំក្រសាយភ្នែកស្នេហាសំឡឹងមើលចូលទៅក្នុងកែវភ្នែកເຕี่ยมເຕียស្នេហាពីនាងកូនក្រមុំរបស់បងស្អាតខ្លាំងមែនទែនផ្ទៃមុខដែលក្រហមប្រឹងប្រឹងកាន់តែខ្មាស់អៀនខ្លាំងឡើង នៅពេលកូនកំលោះយកក្រមុំស្រួយថើបថ្គាងនាងថ្នមៗកូនក្រមុំបបិតភ្នែកព្រឹមៗហើយក៏មានអារម្មណ៍ដឹងថាបបោមាត់ក្តៅអุ่นៗកំពុងអោនចូលមកថើបបបោមាត់ស្ដើងរបស់នាងកូនកំលោះថើបកូនក្រមុំយ៉ាងយូរពេលនេះនាងចាប់ផ្ដើមទន់ជ្រាយកូនកំលោះផ្ដោះកូនក្រមុំទៅលើក្រែបបបោមាត់ក្តៅអุ่นៗ ថាបបោមាត់ស្ដើងម្ដងទៀតដោយសេចក្ដីស្រឡាញ់ដៃលោកទៅប្រឡេះຕົមពួកឈុតកូនក្រមុំហើយចាប់ទៀងឲ្យផតពីរាងកាយអឺអ្នកប្រោដៃស្រឡូនសស្អាតបាត់បាំងដើមទ្រូងនឹងកេះខ្មាស់ដៃខ្មាស់ឯនព្រោះរឹងលើក្រែនាងមិនមានបတ်ពិសោធន៍ទាល់តែសោះកុំខ្មាស់អី យើងជាស្វាមីភរិយានឹងគ្នាហើយណ่าអូនករសាយភ្នែកស្នេហាមើលស្អាតសោជាទីពោពេញនិងរាងកាយស្រស់ស្អាតនៃវ័យក្មੰមដែលអ្នកប្រុសເຕើបតែឃើញពេញភ្នែកនៅលើកម្ раль ពុកផសដែលរោយដោយស្រទាប់ផ្កាកុលាបធ្វើឲ្យអារម្មណ៍របស់អ្នកប្រុសកើតឡើងយ៉ាងឆាប់រហ័ស បបោមាត់ក្តៅឧណ្ណថើបបបោមាត់ស្ដើងម្ដងហើយម្ដងទៀតហើយថើបបណ្ដៃមកតាមកតដកក្ដោប្រហែលរបស់កូនក្មុំដែលកំពុងបတ်ភ្នែកព្រើមព្រើមអណ្ដាតលិតតាមដើមត្រង់ធំត្រលុកត្រលុនមាត់ចូលក្របក្រងចុងសដនប៉សេជំពុយដៃទាំងសងខាងច្របាច់ដើមត្រង់ទាំងពីរយ៉ាងជក់ដៃມັນយូរប៉ុន្មានរែងកាយតូចច្រលឹងក៏ចាប់ដើមអែនអន លើមកដោយភាពស្រើបស្រើបរួមនឹងសំឡេងស្រែកថ្ងោដេចាប់ដើមរបូតចេញមកពីមាត់ខ្លែបក្រូចរបស់កូនក្រមុំពេលអនដាតលុតយ៉ាងស្ទាត់ជំនាញនឹងរស់រវើកអារម្មណ៍របស់អ៊ីស៊ូធ្លាក់ក្នុងអនឡុងស្នេហាដល់ជ្រៅទៅដូចថារាងកាយដ៏រឹងមាំដែលនៅលើរាងកាយរបស់នាងគ្មានសំលៀកបំពាក់នេះនាងពិតជាផ្លេចអស់ ស៊ំបីតែស្វាមីដោះសំលៀកបំពាក់ចេញពីរាងកាយតាំងពីពេលណាក៏មិនដឹងហើយបេះដូងចាប់ដើមលោតញាប់ញ័រពេលអនដាតនឹងមត់ថើបថើបលើដងខ្លួននាងថែមទាំងបឺតបាយយ៉ាងចួអារម្មណ៍ត្រង់ចុងសូដនហើយឱកាត់ក្បាលពួរដែលសោះចិត្តស្អាតនោះរីមដៃដោយបន្លាក្រូចចាប់ដើមខ្ញុំកំរាលពូកពេលអនដាតលិតចំណុចពិសែ រោហតដល់រៀងស្ដែងក្រវិទៅទៅយកដោយភាពស្រាវស្រើបដំណក់ទឹកនៅខាងក្នុងចាប់ផ្ដើមហូរចេញមកតាមកម្លាំងតណ្ហាឲ្យអ្នកប្រោបើតចਿੰជក់យ៉ាងស្រីក្លៀនសម្លេងរបស់អ្នកប្រោចាប់ផ្ដើមស្រែកថ្ងូរស្រដៀងគ្នាប្រាប់ថាជួយឲ្យបានសម្រេចឲ្យលឿនលឿនទៅរងចាំតទៅទៀតមិនបានឡើយកូនកំលោះយកដៃចាប់ជើងសស្រលូនលើកឡើង ហើយសោកភៀបមហាមាចោទទៅសនសឹមសនសឹមតែវាមិនងាយចោលដោយសាភៀបទៅចង្អៀតនៃសន្តិភាពប្រមជ្ឈារីឡើយតើបត្រូវសោកភៀបជាប្រុសចោទទៅក្នុងខ្លួនរបស់កូនក្រមុំបន្តិចម្ដងបន្តិចម្ដងតាមសំរួលដើម្បីទំលុះទ្វាបប្រមជ្ឈារីអ្នកប្រុសសំឡេងហៅលឺលាន់ភ្លៀមពេលអង្ជាតបើរ សោកចើទៅបានត្រឹមតែផ្នែកដំបូងពុទ្ធោស្រីតូចពិតជាគ្មានបတ်ពិសោធន៍អអ្វីមែនភរិយារបស់ខ្ញុំផ្ទៃមុខសង្ហាញញឹមលងចិត្តមិនពេលសោកភៀបជាបរោះចូនម្ដងទៀតយឺតយឺតបបោមាត់ក៏កដៅអន់ចោះថើបបបោមាត់ស្ដើងម្ដងទៀតដើម្បីជាការលួងលោមភាពឈឺចុកចាប់នៃការទំលុះប្រមជ្ឈារី រៀងស្ដើងចាប់ផ្ដើមបញ្ចេញសំលេងធ្ងោខណៈខ្លួនក្រវិទៅទទួលតាមចង្វាក់ស្នេហ៍ដ៏ខ្លាំងខ្លាហើយសំលេងធ្ងោក៏ចេញមកពីបំពង់ករបស់កូនកំឡោះផងដែរឆ្លើយតបនឹងការចូលចិត្តនិងភាពចង្អៀតណែននៃប្រមជ្ឈារីរបស់កូនក្រមុំ ផ្ទៃមុខសង្ហាដែលនៅមិនឆ្ងាយពីមុខកូនក្រមុំយកច្រមើសស្រួយថើបពេញផ្ទៃមុខកូនក្រមុំដែលសើមទៅដោយញើសហើយរំកិលចោលមុខនៅត្រង់ចន្លោះដើមទ្រូងមុនពេលគេដាក់ខ្លួនចោលកែងក្បែរនាងហើយទាញភរិយាមកអោបជាប់នឹងដើមទ្រូងអីស៊ូតាបតែបានដឹងដល់សេចក្តីសោកដ៏អស់ចាពីការប្រតិបត្តិរបស់ស្วามីហើយពេលនេះបានត្រឹមតែប្រឹបមុខ នឹងដើមទ្រង់របស់ស្วามីយ៉ាងមានសេចក្តីសុក។នវទីបំផុតត្រកូលរបស់យើងទាំងពីរក៏ក្លាយទៅជាត្រកូលតែមួយតាមបំណងរបស់ដូនតាហើយ។សំឡេងទន់ភ្លន់ខ្습ក្បែរត្រជានាង។តែអ្វីដែលសំខាន់គឺបងរៀបការជាមួយនឹងអូនដោយក្តីស្រឡាញ់។ មិនមានដោយសាស្ត្រតែទូននេតិចាស់បងសំឡេងខ្សោយខ្សັບតបចាស់អីគេអូនសាកប្រាប់មកមរយំដៃគេចាប់ងើយចង្ការរបស់ភរយាក្រខ្សែភ្នែកដែលបញ្ចេញពន្លឺស្នេហាបលកៅភ្នែកស្អាតមិនប្រိတ်ដើម្បីរងចាំចំឡើយ គឺអូនស្រឡាញ់បងខ្លាំងណាស់សំដីនេះធ្វើឲ្យស្វាមីត្រូវចិត្តរួចក៏អូនមកចោថាបបោមាត់ស្អាតម្ដងទៀតអូនគឺជាភរិយារបស់បងដែលបងស្រឡាញ់រហូតទៅអ្នកទាំងពីរមិលភ្នែកគ្នាក្រសាយភ្នែកនោះវាបង្ហាញថាអ្នកទាំងពីរមានសេចក្ដីសុខដល់កំពូលហើយ ក្នុងពេលនេះបងស្រីភ lũ របស់នាងក៏ប្រហេលជាមានសេចក្តីសុខដោយជានាងដែលហើយហើយអ្នកដែលមានសេចក្តីសុខទៀតនោះគឺប្រហេលជាមិត្តសំឡាញ់របស់នាងជាមិនខានរឿងគូស្នេហ៍បញ្ច្រាស់ទៅដែលបុកម៉ែបងប្អូនទៅទូរស័ព្ទកន្លងមកនាងខ្ញុំសូមបញ្ចប់តែត្រឹមនេះសូមបុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោស រងកំផិតកងចម្ពោះអកការវីរៈនិងពាកបិច្ចទាំងឡាយសូមពុកម៉ែបងប្អូនចូលប្រទេសតែសํานាំងល្អសុខភាពល្អពេញមួយជីវិតសូមអរគុណសូមគោរពលា